បាទសូមមកគ្រប់នឹងជ្រាបសួរតាពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅវិឆណាល់បា EP បសុហេងបាជាទីមេត្រីបាទសូមមកជួយចុចប៊ូតុងបា Subscribe ក៏ជួយចុចប៊ូតុងបា Like នឹងសេដើម្បីទទួលបាននៃបាអត្តបទបថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននៅគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនៅបើថ្ងៃយ៉ាងគីទី3ខែតុលាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីជោគវិស័យរបស់ខ្លួនប្រចាំថ្ងៃ ថាតានឹងមានดวงจิตารุสัยឡើងខ្ពស់ត្រដែតថាតានឹងមានดวงจิตารุสัยស្ថិតនៅកម្រិតមជ្ឈមឬក៏ធ្លាក់ស្រុតចុះយ៉ាងណានោះបើសូមពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុនគូទូទាយនៅបខ្លឹមសារទាំងស្រុងដូចតទៅបាទ យើងឃើញហើយថាសម្រាប់បាទគឺថ្ងៃបាអង្គាបាទសម្រាប់បាកបួនបាយាមក្រឡាគឺជាកបួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើថាតើក្នុងថ្ងៃអង្គានឹងលោកអ្នកចេញដំណើចំពេលវេលាណាមួយដែលជាពេលវេលាល្អឬក៏កាវដើរដែលជាពេលវេលាលាបពេលវេលាជ័យបាទអញ្ចឹងសម្រាប់បាទគឺថ្ងៃអង្គានេះ បាទគឺប្រសិនបើលោកអ្នកបាទគឺចេញដំណើរចំពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺទៅវេលាសេរីបាទដោយឡែកចំពោះពេលពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីបាទគឺទៅវេលាតុសោក ហើយចម្ព <mêm> ោះពេលថ្ងៃត <t> ្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាលៀបជ័យនិងសម្រាប់ពេលរសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាគ្រោះថ្នាក់ដោយឡែកចម្ពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាធម្មតាបាទ អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលបើគឺបើក្បួនបើយាមក្រឡាបើយើងប្រកាសជាឃើញយ៉ាងច្បាស់ថាគឺមានពេលវេលាដែលល្អគឺមានពេលវេលាដែលมันល្អគឺតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការបើគឺជ្រើសរើសបើត្រូវតែចេះធ្វើការចេញណໍາើ បាទអោយបាទត្រូវជាមួយកបួនបាទគឺចេញដំណើរចោមទៅវេលាល្អល្អបាទចំពោះពេលវេលាល្អល្អនោះរួមមានគឺនៅពេលបើថ្ងៃត្រង់គឺនៅពេលបើព្រឹកឬជិះនៅពេលបើល្ងាចបាទអ្នកឃើញថាសម្រាប់ពេលវេលាទាំងបើបីនេះផងដែរបើលោកអ្នកអាចធ្វើការបើជ្រើសរើសយកពេលវេលាណាមួយក៏បានដែរក្នុងការបើចេញដំណើរ ក្នុងការបាទគឺបាទទៅបំពេញប្រកបបកិច្ចការងារប្រចាំថ្ងៃឬក៏រកស៊ីជួញដូរប្រចាំថ្ងៃផងដែរបាទប្រសិនបាទចង់បានលៀបច័យធំជុកច័យធំល្អជាងគេបំផុតគួរតែចេញដំណើចោមពេលបាទថ្ងៃត្រង់គឺចន្លោះពីម៉ោងបាទ10:48នាទីដល់ម៉ោង12:00នាទីបាទនេះគឺជាពេលលៀបពេលលឿនច័យល្អជាងគេបំផុតក្នុងថ្ងៃអង្គារនេះ បាទអញ្ចឹងនេះគឺជាពេលវេលាល្អបាទចំពោះពេលវេលា Diamond ល្អវិញបើពុកម៉ែបងប្អូនມັນគួរណាចេញដំណើចោមពេលវេលាទាំងនោះនោះទេរួមមានគឺនៅពេលបាទឲ្យពេញពន្លឺក៏ជានៅពេលបាទរស្សីលបាទសម្រាប់ពេលវេលាទាំងពីរនេះផងដែរបាទគឺអាចនោមនៅគ្រោះនោមនៅរឿងដែលມັນល្អ តែធ្វើលោកអ្នកហ្នឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយក៏ជិបាពិបាកក្នុងការប្រឈមជាមួយនឹងរឿងមួយចំនួនផងដែរបាទអញ្ចឹងប្រសិនបើប៉ផលិតមើលក្បួនយាមក្រឡាហើយគួរតែចេញដំណើរចំទៅល្អល្អតទៅដើម្បីឲ្យថ្ងៃអង្គារនេះគឺមានលៀបមានជ័យសរីសុដីទាំងអស់គ្នាផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបបន្តជូននៅបាទគឺបាក្បួនមួយទៀតនោះគឺតន្ទងជាមួយនឹង បាទក្បួនក្នុងកាលមើទឹះទាំង8បាទចំពោះក្បួនក្នុងកាលមើទឹះទាំង8នេះដែរបាទគឺជាបាទក្បួនមួយដែលតម្រូវពុកម៉ែបងប្អូនធ្វើការបាយមុខត្រកទឹះនោះឲ្យមុននឹងចេញដំណើរតទៅមុខណាដើម្បីយកលៀបយុជ័យបាទសម្រាប់ថ្ងៃស្អែកទៀតបាទគឺត្រូវនៅថ្ងៃទី3ខែតុលាឆ្នាំ2023នេះ បប្អូនៗទៅតាមបកបួនបាទឃើញថាក្នុងការមើលទឹស្ទាំង8ថ្ងៃអង្គារគឺមានកម្លាំង8បាទដងហើមនោះគឺស្ថិតនៅទឹស្បាទគឺទឹស្បាទអៃសានបាទគឺទឹស្បាទអឺជ្រងបាទខាងបាទជើងបាទដូច្នេះហើយបងប្អូនទាំងអស់គ្នាបងមុនពេលធ្វើដំណើរបាទទៅបំពេញកិច្ចការងារប្រចាំថ្ងៃ បដើមានបទីតាំងចិត្តដែលមានទីតាំងឆ្ងាយឬក៏ទៅបំពេញកិច្ចការងារសំខាន់ៗឬក៏កិច្ចការងារដែលมันសំខាន់គឺតម្រូវពួកម៉ែបងប្អូនត្រូវទៅបាយមុខត្រកទឹះដែលជាដង្ហើមរូបប្រចាំថ្ងៃបជិមុនសិនគឺត្រូវទៅបាយមុខត្រកទឹះអេសាននេះជិមុនសិនហើយសុំជញ្ជឹងដំណើរទៅបំពេញកិច្ចការងារតាមក្រចោះបាទកាលណាដល់ពួកម៉ែបងប្អូនធ្វើការបាយមុខត្រកទឹះអេសាននេះរួចហើយមានន័យទៅពួកម៉ែបងប្អូនគឺបានបំពេញនូវកតាបកិច្ចមួយដ៏សំខាន់ ដោយបានធ្វើការស្រោបយកនៅ thamopol ដោយបានស្រោបយកនៅរដ្ឋិអំណាចស្រោបយកនៅបាសេរីសុស្ដីស្រោបយកនៅរឿងល្អៗចូលមកកានជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូនផងដែរបាទយើងឃើញថាបើមិនមានអ្វីបបីបាននោះទេដោយគ្រាន់តែបើធ្វើការបែរមកទរកទឹះដែលជាដងហាមនោះប្រចាំថ្ងៃហើយលោកអ្នកធ្វើការបាទ អរស្រូបយកខាងមពលហើយយើងនឹងចែកណําទៅបំពេញកិច្ចការងារតាមក្រោយនោះគឺជាការស្រែកតែម្ដងបាទចូលអនុវត្តទៅតាមក្បួនទាំងអខ្នីបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននេះបាទគឺក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងគឺហោរាសាស្ត្រប្រចាំថ្ងៃបាទ ជាពោរហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជានិមោគេនេះគឺត្រូវជាមួយនៅអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូតបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំជូតនាថ្ងៃអង្គារទីបាទគឺ3ខែបតុឡាឆ្នាំ2023នេះបាទអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូតដោយសារទៅមានធាតទឹកដោយសារទៅមានពងគឺទេវតាប្រុស ឫសសៃរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើខ្ពស់ត្រដាច់ត្រដឹមបាទនៅក្នុងមួយថ្ងៃនេះផងដែរដោយសារតែទូកចិត្តតែរីស័យដោយសារតែចុកចិត្តតែរីស័យរបស់លោកអ្នកឃើញថាឡើងខ្ពស់ត្រដាច់តែម្ដងបាទដូច្នេះហើយតเตងជាមួយនឹងការរូននៅរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូត បាទឃើញថាមានការជឿនលឿនទៅមុខហើយធ្វើໄວໄວក៏តែងតែផ្ដល់លទ្ធផលល្អល្អមកវិញផងដែរបាទចំពោះកិច្ចការងារការប្រកបកិច្ចការងារលោកនេះមិនត្រូវຕົកទៅវេលាល្អចោលដោយអត់ប្រយោជន៍នោះឡើយហើយត្រូវចងចាំថាធ្វើច្រើនទៅធូរបានផលច្រើនធ្វើតិចទៅធូរបានផលតិចទៅតាមនោះចะជាពំខានបាទ ជាពូកការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួយដូបើចង់បើករបរថ្មីថ្មីឬក៏ផ្លាស់ប្តូរទីកន្លែងនោះដូក៏ផ្ដល់លទ្ធផលល្អល្អបើជាប្រពៃណាដែលឡៃចំពោះបញ្ហាគឺសក្តិស្នេហាសក្តិស្នេហាប្រុសសេរីវិញពេលនេះបើលោកអ្នកចង់ចង់សម្ពន្ធមានមេត្រីចង់ចូលស្ដីដំណឹងនរណាម្នាក់ក៏ជាពេលវេលាល្អប្រពៃបំផុតបាទ អញ្ចឹងបន្តនេះឯងគឺជាចុចចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំជូតរិស័យក្នុងថ្ងៃអង្គារទី3នេះបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូនណេបើជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំឆ្លូវបាទចំពោះរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវនេះបាទថ្ងៃអង្គារ ទី3ខែតុលាឆ្នាំ2023នេះលោកអ្នកត្រូវការឆ្នាំឆ្លៅរើសតែមានបើគឺធាតដៃរើសតែមានពងគឺបងមនុស្សប្រុសរិយសៃរបស់ពុកម៉ែបងប្អូននោះឃើញថាគឺល្អជាមជ្ឈមនោះទេបាទតទៅជាមួយនឹងការរੂនៅក្នុងថ្ងៃនេះឃើញថាดวงចត្វស័យរបស់លោកអ្នកគឺជួបលឺកំណត់ផ្លូវលោកបាបន្តិចពិសេសងាយមានក្រុមមនុស្សតាមយីយីនិងពងអក្រក់ផងដែរ ចម្ពោះកិច្ចការងារចម្ពោះអ្នកប្រកបបោបជាមន្ត្រីរាជការឬក៏ក្រមហ៊ុនឯកជនវិញនោះឃើញថាមានការប្រតែងប្រទើជាមួយនឹងមិត្តភ័ក្ដិចូលប្រយ័តបកកើតចំនួនវិវាទបាទដោយលາຍការធ្វើចំនួនចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខយ៉ាងឆាប់រហ័សហើយរឿងរ៉ាវអក្រក់ទាំង lain ដែលធ្លាប់មានកាលពីមុនមក ក៏ត្រូវបានរលត់រលាយទៅឆ្ងាយតាមកាលវេលាផងដែរចំពោះបញ្ហាគឺសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំកំពុងតែមានភាពបើខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់មានការគឺក្តឹតហួសព្រមដែនច្រើនបាទអញ្ចឹងនេះគឺជាចុកតារាសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង within ឆ្នាំឆ្លូវរាសីក្នុងថ្ងៃអង្គារទី3នេះបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើគឺឆ្នាំបខាលវិញម្ដងបាទរីស័យរបស់លោកអ្នកដែលកើតឆ្នាំខាលនាថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះ លោកនាក់ដែលកើតឆ្នាំខាលឫសាទៅមានទៀតឈើឫសាទៅមានពងគឺយកស្រីរិយស្រីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរបាទទន្ទឹងជាមួយនឹងការរូននៅទាំងបរោះទាំងស្រ្តីសម្រាប់ការរូននៅក្នុងក្រុមគ្រួសារលោកនាក់គួប្រកានភៀបបោះលោតបូតដោយនិយាយឲ្យតិចធ្វើឲ្យច្រើនតើបគ្នារឿងរាវចម្រងចម្រាស់កើតមានឡើងបាទ ចម្ពោះកិច្ចការងារនៅក្នុងថ្ងៃនេះធ្វើឲ្យໄວក៏ដោយលោកអ្នកបើមានការពិចារណាបានល្អនោះគឺមិននោមឲ្យបတ်បងប្រកាសត្រូវទៅទទួលរងនៅកូចបើការខោចចាត់ឬក៏ខាត់ពេលវេលានោះទេបាទចំពោះការធ្វើចំនួនវិញអ្នកប្រកបរបររោគស៊ីជួយដੋมันត្រូវយកភៀបបាទគឺឆ្នាំនេះមាត់ឌឺដងដល់អ្នកដតៃនោះឡើយព្រោះងាយកើតនៅចំនួនវិវិនណាស់ហើយស្រួលមិនស្រួល កើតនៅរឿងរ៉ាវប្រកបប្រជាគ្នាថែមទៀតផងបាទដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាចុះដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីມັນត្រូវបើគឺឆាវឆាវខឹងច្រឡោតតតទៅនោមតែកើតបាទនោមតែជួបនៅភៀបបញ្ហាលោកកកអត់ជប់ឈោចំពោះគ្នាតែប៉ុណ្ណោះបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាល រិស្ស័យក្នុងថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបបុកមករបស់បងប្អូនដែលកើតនៅក្នុងបីឆ្នាំថោះបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំថោះនាថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះសម្រាប់ឆ្នាំថោះយើងឃើញថាមានធៀបឈើយើងឃើញថាមានពងគឺ ប <mí> ាទមនុស្សស្រីរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាទល្អជាមជ្ឈមនុទេបាទនៅក្នុងបើថ្ងៃនេះបាទទូបីធ្វើໄວកដោយលោកអ្នកមិនត្រូវមានក្តីសង្ឃឹមឲ្យខ្លាំងខ្លាពេកនោះដែរព្រោះថាបផលអក្រអក្រនោះក៏មានតាមជាប់មួយចំនួនដែលត្រូវបពិបាកឆ្លងកាត់ផងដែរបាទ ចំពោះការងារយើងឃើញថាក្នុងពេលវេលានេះដែរលោកអ្នកកើតមានបញ្ហាក្នុងដំណើរជីវិតបន្តិចពិសេសការងារជួបនៅរឿងរាវខ្វាយខលច្រើតែយ៉ាងណាក៏មិនជួបជুঁភ្លៀងដែលរហូតស្រាយមិនចេញនោះទេបាទចំពោះការធ្វើចំនួនសម្រាប់អ្នកប្រកបរបរជំងឺជួញដូរវិញ ក៏ចង់បោះតនតូចធំមិនតកឲ្យវិញនោះទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទៅមិនចាញ់បោកគេបាទដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រុសស្រីមានភៀបបរស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនេរដៅខែវសាបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់លោកនេះដែលកើតក្នុងបីឆ្នាំថោះឬស័យក្នុងថ្ងៃអង្គារទី3នេះបាទ ខ្ញុំបាទក៏សូមធ្វើការទំលោះទំលាយបកស្រាយនៅជើងលេខសម្រាប់ឆ្នាំបង្កំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាលោកអ្នកដែលកើតឆ្នាំរងបាទរិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងនាថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះអស់លោកអ្នកដែលកើតឆ្នាំរងដោយសារតមានធាត់មាសដោយសារតមានពងគឺទេវតាប្រងរិស្ស័យរបស់ពួកម៉ាយបងប្អូននោះឃើញថាគឺទិលាក់ស្រុតចុះបាទ ការរុណើក្នុងថ្ងៃនេះដោយសារទៅដួងចតារេស័យឃើញថាតម្លិះស្រុតចោលហើយដូច្នេះហើយនាំឲ្យមានការប្រែប្រួលទាំងខាងអារម្មណ៍និងកិច្ចការងារមួយចំនួនចំពោះកិច្ចការងារការប្រកបកិច្ចការងារឃើញថាងារអឺតែងតែមានបញ្ហារឿងស្ទះហើយពិសេសអាចមានត้อសម្ដីជាមួយនឹងអ្នកដតីដែលនៅក្បែរខ្លួនបន្តិចបន្តួចថែមទៀតផង សម្រាប់ការធ្វើចំនួនអ្នកប្រកបប្របរកស៊ីជួញដូរការរកផលបើកំរៃມັນត្រូវលប់ល োন នោះឡើយបើពំនូទេប្រយ័ត្នបានបាត់ដៃតទេវល់ត្រឡប់ចូលផ្ទះវិញដោយឡែកចំពោះបញ្ហាគឺសក្តិស្នេហាប្រុសស្រីកំឡក់ក្រមុំមានការបង្កការថ្នាំងឋានៈនិងមានការដឿយណៃផ្លូវចិត្តច្រើនបាទ ចឹងនេះគឺជាចុងតារាសីរបស់លោកអ្នកដែលកើតឆ្នាំរោងរីស័យក្នុងថ្ងៃអង្គារទី3នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំសាញ់បាទដោយសារតារាសីរបស់លោកអ្នកដែលកើតឆ្នាំសាញ់នាថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះដែរ ឆ្នាំមិនសាញ់មានទៀតភ្លើងឆ្នាំមិនសាញ់មានពងគឺបំមនុស្សប្រុសឬសិស្សរបស់ពុកម៉ែបងប្អូននោះឃើញថាគឺខ្ពស់ត្រដាត្រដឹមបាទក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកតំណែងតំណងកាងារក៏ដូចជាការចរចាក្នុងរឿងអ្វីមួយពីព្រោះថាផលតែងតែឆ្លើយតបក្រាន់ជាទីបពេញចិត្តបាទ ដោយសារតែដួងចតារឫស័យឃើញថាឡាងខ្ពួរត្រដែតដូច្នេះហើយបើមានការដាក់គម្រោងការឬក៏ណាត់ធ្វើអ្វីមួយជាមួយនឹងនរណាម្នាក់តែងតែបើមានការសហការពីអ្នកដតីបានយ៉ាងល្អចំពោះកិច្ចការងារយ៉ាងឃើញថាក្រៅពីនេះដែរបើលោកអ្នកមានការសម្រុបកិច្ចការងារពេញទីនោះឃើញថាផ្លៅការដែលហុចមកវិញក៏តែងតែឆាប់ប្រហាហើយចំពោះការធ្វើចំណួយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរតួ លោកអ្នកចែងធ្វើចំនួនទី7ឆ្ងាយត្រូវចេះធ្វើសត្រូវឲ្យคลายមកជាមិត្តហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកបញ្ហាក៏ជួយយកភាពបែបនេះដាក់ចំពោះខ្លួននោះឡើយតបអ வை வை និងល្អប្រសើរបំផុតបាទដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រុសស្រីមានការនឹករលឹកនិងប្រុសស្រីតេតតងគ្នាល្អប្រពៃផងដែរបាទ ចឹងនេះឯងគឺជាចុកចតារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមសាញ់រិស្ស័យក្នុងបើថ្ងៃបង្គិតទី3នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខក៏ដូចជាធ្វើការបកស្រាយនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតឆ្នាំមមីបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមមី នេះថ្ងៃបអងគាទី3ខែតុលាឆ្នាំ2023នេះលោកអ្នកដែលកើតឆ្នាំមមីដែលស្ដាតែមានធាតភ្លើងដែលស្ដាតែមានពងគឺបាទទេវតាស្រីរិស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាខ្ពស់ត្រដែត្រដឹមបាទទតតងជាមួយនឹងការរុញនៅដោយលាយចំពោះបញ្ហាប្រកាសនិងបញ្ហាសុខភាពមិនចោតជាបញ្ហាទេ តែយ៉ hài, ាងណាបញ្ហាផ្លូវចិត្តមិនទាន់ធូរស្បើយនៅឡើយទេពីព្រោះថាការបបមានភាពបតានតឹងគឺនៅមាននៅឡើយបាទចំពោះកិច្ចការងារចំពោះកិច្ចការងារតូចធំលោកអ្នកអាចសម្រុកពេញទីបានហើយពីព្រោះថាផលល្អល្អតែងតហូចមកវិញក្រន់ជាទីបកកោដក្រៅផ្លូវចិត្តការធ្វើចំនួនអ្នកប្រកបរបររកស៊ីជួយដូរក្នុងបាទថ្ងៃនេះដែរ ឃើញថាមានលៀបបាទគឺមានភាពបកក្អកកៅគួសមហើយបើមានការជួយទីចិត្តឆ្ងាយទៀតស្ដោតក៏អាចបើប្រមូលផលចូលផ្ទះវិញយ៉ាងត្រចះចិត្តបាទចំពួរបាទគឺបញ្ហាបាទសេចក្ដីស្នេហាប្រស្រ័យកំឡក់ក្រមុំក៏ដូចជាពូម៉ាយម ਾਈ ក្ដីមានការជឿនលឿនទៅមុខលឿនតែយ៉ាងណាឲ្យប្រយ័ត្នបើថយក្រោយនោះក៏លឿនវិញផងដែរបាទ អញ្ចឹងនេះគឺជាចົកចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីរិស័យក្នុងថ្ងៃអង្គារទី3នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទូទាយនៅជើងលេខក៏ដូចជាបង្ហាញជូននៅបាទគឺឌួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតឆ្នាំមុំម៉ែបាទរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែ នេះថ្ងៃបង្គាទី3ខែតុលាឆ្នាំ2023នេះសម្រាប់ឆ្នាំមកម៉ែដូចតែមានធាតុមីសដូចតែមានពងគឺតាវដាស្រីរិយស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកដែលកើតឆ្នាំមកម៉ែបាទគឺតែងទៅជួបនៅបញ្ហារឿងស្ទែនិងបញ្ហាបើប្រឈមច្រើនដល់ត្រូវ ពីបាក់ឆ្លងកាត់បាទការធ្វើដំណើរទីជិតឆ្ងាយគួរមានបាការយកចិត្តទុកដាក់ពីសុខសវត្ថិភាពតខ្លួនបន្តិចទៅល្អប្រសើរចំពោះកិច្ចការងារដំណើរជីវិតមិនល្អប្រសើរទេម្លោះហើយការប្រកបកិច្ចការងារលោកអ្នកក៏បីចាត់ចែងកិច្ចការងារចាស់ចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកទៅល្អបាទការធ្វើជំនួយអ្នកប្រកបរបររកស៊ីជួញដូរ លៀបតូចលៀបធំពុំមានសូវសម្បូទេព្រោះបាលមិនបាល់ហួរក៏ត្រូវអ្នកដតីដនដាំយកអុសអុសផងដែរដល់ឡាយចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំក៏ដូចជាពស់ម៉ាយមិនម៉ាយក្តីកើតមានតែភាពប្រទាំងប្រទើសព្រោះតែបអាម្នាក់ៗប្រកានចិតខ្លាំងរៀងរៀងខ្លួនបា ចឹងនេះគឺជាចុងជាតារាសីរបស់អស់លោកអ្នកដែលកើតនៅក្នុងរយៈពេលមួយខែរិយស័យសម្រាប់ថ្ងៃអင်္ဂេកនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតនៅក្នុងគឺឆ្នាំ Walk វិញម្ដងបាទចំពោះឆ្នាំ Walk រិយស័យក្នុងថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះ ឆ្នាំវកមានធាតដែរឆ្នាំវកមានពងគឺរយៈប្រុសរិស្ស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមលុទេការរូននៅសម្រាប់ស្រីມັນត្រូវមាត់អត់គម្រោបបើប្រយ័តកោតនៅរឿងរាវបើចំលួវិវាទឲ្យមកលំបាកនៅគ្រាខាងមុខចំពោះកិច្ចការងារនៅក្នុងថ្ងៃនេះដំណើរជីវិតស្ថិតនៅលើកំណត់ផ្លូវរដេប្រដបបន្តិច ម្ល៉េះហើយទោះធ្វើໄວក៏ដោយក៏តែងតែមិនស្រេចតាមកោដៅឬក៏មានការជឿនលឿនទៅមុខដោយជាប់បំណងនោះឡើយហើយការធ្វើជំនួយសម្រាប់បុគ្គលប្រកបរបររកស៊ីជួញដូរក៏ដូច្នោះដែរការចောင်းបោះតូនទៅលើໄວមួយត្រូវមើលមុខត្រូវមើលក្រោយព្រោះផ្លែផ្កាដែលទទួលបានមកវិញក៏មានភាពយ៉ាប់យឺនសម្បើមណាស់ជាងសពមួយដងបាទ donor line ចំពោះបញ្ហាគឺសក្តិសនៈប្រសើរស្រីកំឡក់ក្រមុំបាទឃើញថាជួបបញ្ហាប្រទែងប្រទេះក៏ច្រើនហើយការភាឯមហែមក៏ច្រើនទៅតាមនោះផងដែរបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំមកបាទរិស័យក្នុងថ្ងៃអังกฤษទី3នេះបាទខ្ញុំបាទក៏សូមធ្វើការបគុណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀត គឺត្រូវជាមួយនឹងបបុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំរកាបាទចំពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរកានីថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះបាទចំពោះលោកអ្នកដែលកើតនៅក្នុងបាទគឺឆ្នាំបារកាដោយសារតែថ្ងៃនេះគឺមានបាទដួងចារស័យបាទស្ថិតនៅកម្រិតខ្ពស់ហើយលោកអ្នកដែលកើតឆ្នាំរកាមានធៀបដែរឆ្នាំរកាមានពងគឺបាយកប្រ បាទរិស្សីឃើញថាខ្ពស់ថ្ងៃនេះលោកអ្នកបើធ្វើໄວក៏មានការសុខាយចិត្តសុខាយកាយច្រើនបន្តិចហើយចង់ពឹងពាក់នោណាក៏บ่មានការឆ្លើយតបបាក់ក្រន់មានក្តីសង្ឃឹមផងដែរបាទចំពោះការងារនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកសម្រេចចិត្តតឹងផ្ទះសំបាយសម្រេចចិត្តលែងហ៊ុនការចរចាអវ័យមួយពីព្រោះថាផលល្អល្អតែងតហុចមកវិញនៅពេលក្រោយបាចិននិចបាទ ការធ្វើចំនួនអ្នកប្រកបប្របរកស៊ីជួញដូរមិនថាទីជិតឆ្ងាយតែតហត់ផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់ចូលផ្ទះវិញគួរជាទីបពេញចិត្តបាទចំពោះបាទឃើញថាបញ្ហាសក្តិនៃស្នេហាប្រស្រ័យកុំលាក់ក្រមុំបើពុំតមានបើគូកបជាឱកាសល្អក្នុងការស្វែងរកហើយព្រោះអាចជួបបើគូប្រិយផ្បត្តិដោយសក្តិប៉ងប្រាថ្នា បាទចំពោះស្ត្រីចូលប្រយ័តប្រសព្រៀនបន្តិចព្រោះលោកអ្នកក៏នៅតែងាយជួបណាស់ផងដែរបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបើជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតឆ្នាំចបាទ ចពោះរសៃរបស់លោកអ្នកដែលកើតឆ្នាំចនាថ្ងៃអង្គារត្រូវនឹងថ្ងៃទី3ខែតុលាឆ្នាំ2023នេះបីឆ្នាំចមានធាតុដីឆ្នាំចមានពងគឺយកស្រ័យរិស្ស័យរបស់ពួកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរនៅក្នុងថ្ងៃនេះលោកអ្នកអាចទទួលរងក្នុងការបះតង្កេះទៅខាងបិផ្លូវបើមិនល្អណាស់មួយ បាទដែរអាចកើតមានឡើងក៏បីមានការប្រយ័តប្រយែងបាទចំពោះកិច្ចការងារបាទលោកអ្នកបាទធ្វើໄວតែងតែជួបនៅរឿងរ៉ាវប្រទែងប្រទើនិងពិសេសអ្នកដែលទទួលរងនៅការប៉ះតង្កិចច្រើនជាងគេបំផុតគឺស្ត្រីតែម្ដងចំពោះការធ្វើចំនួនអ្នកប្រកបរបរโรคស៊ីជួញដូរมันត្រូវបង្កចំនួន ឬក៏លបលោនៅໄວនោះឡើយបើពុំនោះទេផលអក្រអក្រអាចនឹងកើតឡើងកើតមានបានគ្រប់ពេលវេលាទាំងអស់ចំពោះបញ្ហាគឺសក្តិស្នេហាប្រស្រ័យកំឡោះក្រមុំមានការបាទគឺជឿនលឿនទៅមុខយឺតហើយងាយថយក្រោយណាស់ផងដែរបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់អស់លោកអ្នកដែលកើតក្នុង3ឆ្នាំចុះរិស័យនីថ្ងៃអង្គារ ទី3នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលនាថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះដែរសម្រាប់ឆ្នាំកុលមានបាធាទឹកសម្រាប់ឆ្នាំកុលមានពងគឺបាមនុស្សស្រីបាទ សិស្សឲ្យលោកពុកម៉ែបងប្អូននោះឃើញថាគឺបាទល្អបាទគឺខ្ពស់ត្រដ рада ត្រដំតែម្ដងបាទចេះស្រាញ់ណានៅក្នុងថ្ងៃនេះដោយសារតែឌួងចិត្តរិស័យរបស់លោកអ្នកឃើញថាឡើងខ្ពស់គួឲ្យកត់សម្គាល់ដូច្នេះហើយដំណើរជីវិតរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបាទសັດជ្រូកនេះគឺបាទគឺអํานวยផលល្អក្នុងការប្រតិបត្តិការក្នុងការបញ្ជាប្រកាស លឿនលឿនទៅមុខដែលធ្វើឲ្យជាវាយនីពេញចិត្តពេញថ្លើមบ่ជាខ្លាំងបាទដោយឡែកចំពោះកិច្ចការងារសម្រាប់បកការប្រកបកិច្ចការងារឃើញថាជឿនលឿនទៅមុខនឹងបោះហុចផ្លែផ្កាមកវិញក្រាន់ជាទីបកកដៅបាទចំពោះការធ្វើបជំនុញសម្រាប់អ្នកប្រកបរបររុកស៊ីជួញដូរពេលនេះบ่ត្រូវរស់រានធ្វើព្រោះថា បាទលោកអ្នកបាទมันខិតខំប៉ប៉ុន្មាននោះទេដែលទទួលបានក៏តែងតែឆ្លើយតបបាទគឺច្រើនទៅតាមនោះបើយើងมันខិតខំគឺនៅទទួលបាននៅលទ្ធផលទៅតាមនោះជាក់ជាពំខានបាទចំពោះសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំបាទយើងឃើញថាមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីពេញចិត្តបាទ អញ្ចឹងនេះឯងគឺជាចុកចិតិរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ខ្នាំកុលរិស័យក្នុងថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នេះបាទសម្រាប់បកការបជ្រាបជូននៅបរហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគន់គូទូទាយទាំង12ខ្នាំសម្រាប់ថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរ សួស្ដីបងប្អូនដែលគាំទ្ររូបខ្ញុំបាទនោះសូមជួយចុចប៊ូតុង subscribe សូមជួយចុចប៊ូតុង like និង share ដើម្បីទទួលបាននៅបើអ ઠવા ថ្មីថ្មីក៏ដូចជាក្បួនកូនគូទូទាចំណែកដល់ថ្មីថ្មីបើពី channel បើ ep បើសួរហែងផងដែរបាទខ្ញុំបាទក៏សូមអរគុណនិងសូមមកជ្រាបលាយើងនៅវិលមកជួបគ្នានៅអ ઠવા ល្អៗអ ઠવા ថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ